thời cấp đấy. Một bậc ấy tâm khơi mạnh ấy mà bên à bất tân hả thế nào nè ờ thì chút phụ nữa cá đôi vị trắng chẳng đi
Jum tira.
ពងធំណាប៉ុនកដៃពួកអោហ្វមូស1ចែអាចជិនគួយពីស្អាតតែជិនលោបៃកលមួយទៅអត់បៃតែទៅក្រាប់ពីមួយតយមួយយកមកផ្កមកបានអីអីទៅទៅលើជានីអត់ទៅចិត្តកូនវាកូនសុំកូនសុំតាមអូមើលទៅបានខ្ញុំមិនអត់អញ្ចឹងចប់ដោយអញអត់ចំណេះខូចអស់លីអត់មកពីខ្ញុំខូចនៅខ្ញុំមកខ្ញុំអត់ចាញ់ទេធម្មជាតិដាក់ទៅក្លេមុខខ្លួនឯងគឺដល់ចូលមកចូលរំលឹកនេះបើទីនេះរបស់ថាមានដល់ម៉ាកឯណាម៉ាកវាចៃរំលែកអត់ទុកចប់ហៅក្របពួកមកដេញឲ្យSometimes.
អត់ហើយនៅតែបានមកហើយតែថ្មីបាទចាស់មានបានមិនបានបាទនឹងខ្ញុំស្រាំតែបានសោះអាកទុយខ្លីរបស់ខ្ញុំសាក់បាន3ដងព្រាផ្លែ3ដងឯងមួយឆ្នាំលំមកម្ដង3ខែដល់3ដងវិញ9ខែអត់បានទៀតឥឡូវមកដល់នេះទៀតឡើង2ទៅ10ខែមួយឆ្នាំហ្នឹងមានតែប៉ុណ្ណឹងគុំឯប្លែងឡើយគុំមានទឹកចូលតែឡើយ
นั่นแหละมึกเหรอตายมึงไงยนดองจังฉันปีคาตุเต้มีเซลมันเนี่ยตุเต้เซลมันไงบุลิงไงตุเต้กูจิตขี้เป็นตายวิอัดสมดุลเนี่ยนะครับสมครับครับcurah mana khi côn mất đi lần trước mình thì ai thì nó cả giá sạch sẽ thế nào thế nào là cái sạch sẽ đây hết máu thì từ là mai về lại trông chớ dừng dội chọc quan niệm bị trào đi máu chật chật cuộc chớ cần nên tin cho ngày khơi trời đấy bất không việc lớn chút mà vì bà mình cho tết kia đây giờ mà này chứ mình ở đây này về ăn cơm cho chơi xí con đã vô xem nào đã vô bằng đó
lo chứ. No, me no tan. Que sí que no era. Tại vì ạp nôm mà chôn mai biển. Una chupra en Arbuy. Thank you.
ើដំបូងផ្ដាច់ឲ្យលក់វងលក់មុខខ្លោងទ្វារទៅលោកធ្វើសូនធ្វើអីទៅលោកជួយឲ្យលក់ទៅគឺកាត់រុញតដាក់សែនហ្នឹងគាត់ដាក់សែននេះគាត់លក់រហូតទៅតាមទៅមកប្រាប់លោកអីហើយដល់ដល់នេះចង់ប្រាប់ទៀតហើយអ្នកលក់អ៊ឹមនិយាយអ្នកលក់ឯវ៉ាន់លក់ទៅពេកពុកឯវ៉ាន់លក់ទឹកលក់អីលក់មកកាត់លោកប្រកឡើងទៅទៅញ៉ៃញ៉ៃថ្ងៃឡើងលោកមកវារៀនវាអីឆាន់ហើយត្រូវការសម្រាញ៉ៃញ៉ៃលឺគឺពិបាកណាស់ហើយគេអ្នករោគីប្រាប់លោកគាត់ប្រាប់ឆែមអត់ទៅគេរោរឿងមិនគេរោរឿងអីលោកលោកអង្កត់លោកលោកអីវ៉ាន់មិនអញ្ចឹងហើយញ៉ៃលេងញ៉ៃអាអ្នកទៅជក់ទៅជក់ប្រែតែរៃស្អុយពីនោះហើយរោរឿងដាក់បំរាមហើយនៅតែអូអត់បានទេដាក់បំរាមដល់គាត់នេះទេក៏មនុស្សអត់ចេះគ្រប់សិទ្ធគេហើយនៅបើថាទីឆ្ងាយទៅនៅកន្លែងលោកទៀតព្រោះមនុស្សចូលមនុស្សវាអត់មានសិទ្ធិសិទ្ធិហើយមិនសិទ្ធិអត់មានសិទ្ធិមានសិទ្ធិធ្វើអីណាវាពួកនេះកាកាមកយាយនឹងសិទ្ធិធ្វើចាប់ឲ្យសរោហើយអាយសូត្របច្ចុប្បន្ននិយាយរឿងសិលធម៌ចប់ហើយគាត់យើងមានណាមាននេះទៅរៀបចំសាថ្មីបងហើយសាថ្មីគាត់ទៅទៅរួយប៉ុន្តែថាវាយូរហ្នឹងហើយរៀបរៀបទាំងអស់ហ៎នៅក្នុងរៀបមុនគេគឺវត្តអារាមបន្ទាប់មកទៀតសាលារៀនរៀនទី2ហ្នឹងក៏ទៅដែរដែរពីនេះមិនងាយធ្វើទេបាទវាជាប្រព័ន្ធហើយយល់ទេជាប្រព័ន្ធអូជាប្រព័ន្ធហើយតែយើងពិបាករៀបតែបើរៀបបានល្អសម្រាប់ក្មេងបាទចំនួនក្រោយគាត់ខ្លះប៉ុន្តែទៅបើរៀបបានទៅដូរទៅទេទេបាត់ទៅព្រីសម្រាប់បានដាក់ព្រឹងសិនមិញទាំងអស់មិនធ្វើមិញបានដាក់ក្នុងខ្ញុំគិតអូគួរអត់ដាក់ចូលដាក់គាត់ហ្នឹងដាក់មួយគាត់មួយគាត់បីដាក់មួយទៅដាក់វីដេអូខ្ញុំបានហើយខ្ញុំទៅចេះទៅរាមីមែនមិនវិកទីទៅបានទេទៅលើដល់ទៅទៅលើមាន section ទៅផងឡោ section ឬក៏កូនប្រែប្រែព្រះណាស្អីនោះវាទៅវានាំមកជួណាចិត្តម៉ែវាមកអានោះបើមិនទៅទេវាត្រូវចែកអីម៉ែវាទៅវាឃើញវាចំណែងវាទៅត្រូវមានរឿងកាត់ឡើងហ៎ JC នេះមួយអា section ណាណូឯងខ្ញុំនឹងថា printin ណា printd នេះស្អីទៅណូតែមានរឿង printin printd អារឹងដើរបាក់ខិតបាក់ខិតហ្នឹងណាអាហ្នឹងចូលទៅដល់មានរឿងអាហ្នឹង section ទីណា JC ចូលណាវាចំណែនអ
្រួយนั่นแหละคือตัวบ้านបាទគឺមកគឺទៅបាទចាំងចាំងដូចគ្នាសតក្បោះតែឃើញឃើញដែរតែវាចាំងThank you.
ឃើញអត់ឃើញផងហ្នឹងខាងនោះខ្ញុំឃើញមាត់យ៉ាបងនេះចាំងចាំងគេមួយរបស់ខ្ញុំនៅអរេរបស់កាលណាយើងអត់ទិញវាបានទេជាងនេះតែបើយើងស៊ីយមទិញវាបានហ្មងវាយើងមិនតាមតែមកខែនេះដល់ខ្ញុំខ្ញុំបានខ្ញុំឲ្យគេស៊ីមានលេខទិញចំណាយដូចទិញទូទាត់មួយហ្នឹងមានអត់ទិញមានអីប្រើអីចាំណាប្រើទៅចាស់ចាស់ពីខាងរបស់ស្មីណារំដំបង្ហាញទៅប៉ុនចាំបាច់ធ្វើណាឆ្ងាយធ្វើជាមួយមនុស្សក៏ប៉ុនដែរហើយបារ៉េទីបាទដូចត្រូវឆ្នាំពីវិនដល់ដឹងអាចារ្យវិស័យអង្ការនេះគួរទៅទៅThank you.
គេឆ្កាកលែងគេនោះចូលទៅព្រៃជ្រៅនេះទៅដែលគេមិនទាន់កាប់បានសម្បូរហើយទៅណាហ៎កូនវាចូលដល់ចឹងណាគេចឹងលែមិនទាន់ចូលណាកូនដល់គេកូនព្រៃណាហេនៅថែកណាឯងបងមួយបងពីរហើយសិនគេដូចជាមិនហើយខ្លាំងទៅទេកងអ្នកចងាយមកតែមកគេហើយព្រាមអើគេហើយពីនោះមកហើយគេហើយមកដល់គេបន្តិចសិនសាហ៊ីបីជុំចប់ចង់ចាយចប់ឲ្យដឹងគេនៅតានៅព្រឹកព្រឹកមិញគេវេដាច់ហ្នឹងហើយព្រឹកមិញគេវេខ្ញុំអត់ដឹងដែរហើយនៅថ្ងៃឆ្លងនឹងក្លឹបទៅដល់ព្រះវិហារអស់ច្រឡំស្វាយរៀងអូយើងទៅគេច្រើននៅតែគេជិះច្រើនអីមិនដែរចូលបានដើរទេរឿងកិនរឿងអីដើរបានឆ្ងាយខ្ញុំដូចសារខ្ញុំបើកឡានបើកអីវាអត់ទៅចេះបើកអាឆ្ងាយទៅឆ្ងាយណាខ្ញុំចេះបើកតែជិតណាតែឡើងភ្នំកលែនអីខ្ញុំមិនដែរបើកឡើងផងឡានខ្ញុំដូចរញើតមិនដឹងអូអរិយសំបីតែខ្ញុំជិះជាមួយគេក៏ខ្ញុំមិនញើតែនិយាយមែនគេអ្នកចងាយអត់ទេចិត្តហៅទៅឆ្នាំអីទៀតខ្លាំងអូហើយតែអ្នកចងាយហែដល់ឲ្យដល់វត្តចិត្តដល់វត្តគេចាប់ដើមហែទៅហើយពូអ្នកពូនៅវត្តគេចាំឆ្ងាយអូអត់ទូបបអីដាក់ហើយភៀវឲ្យពិការជើងនៅនេះឆ្វាវិរោមឡូវហើយអើជួយប្រាប់គាត់ផងទៅហ្នឹងហើយបើខំនេះមិនណាអូគាត់ចង់ដឹងចង់ដឹងឲ្យគាត់អង្គុយមើលលំអទៅរុញអញ្ចឹងងប់ឲ្យដួលលំងពងប៉ងហើយគាត់ព្រមបាទអូចាយបរាំងហើយភាបរាំងអីអូករេអត់ព្រមទៀតដល់ងប់ហើយអូគាត់ចង់ឡាប់អីរុញអត់ទាលុយវាអត់បានទេពួកនេះអត់អោយទេអូងាយទេមានដូចមានគោខ្មែរមានចិត្តអោយទេស្គាល់ទៅតែបើមិននិយាយថ្លៃមុនគឺអត់ហើយពួកបរទេសគុំសន្តិភាពមួយវាថ្លៃអីបាទរត់តាមខ្ញុំដឹកម្បានអូដល់ឡានជីនេះទេវាតែនេះវា extra ហើយកម្លាំងយើងមានតែនេះទេយើងអារឿងរោមបានក៏គិតមែនហើយប៉ុន្តែអាការងាររុញតិចចឹងគឺមិនអ៊ីនគ្លូតណាជីកកបណ្ដៃមកបាទមកជីកកខ្ញុំមកតាមបោជីកកខ្ញុំមកឯណាទៅឡើងបណ្ដោយទេអត់ក៏ទេអត់មានរាប់ជំនីការទេប្រសាទអូតាមមូលការខាងជាឯងគឺមានតែយុគគុណការអនុញ្ញាតរបស់គេគេឲ្យជីលំអចូលមកគឺចាត់ទុកថាវានេះហើយអត់មានណានៅយាមនោះផងឥឡូវគេបន្ទូបន្ថយផងពីមុនអត់បានទេពីខ្ជិលដោយសារផឹងពេកទៅវាភៀវពីកំផ្លែមិនដឹងយកដឹងបាទតែនេះមកពីយើងទេចរវាធ្លាក់ច្រើនមួយបន្តដល់ពីឆ្នាំទៅគេចេះទៅរមូលហេតុយើងគិតមើលសំបីតែភៀវវិជិះរែងម៉ូតូនិយមពួកអសរានិយមនឹងពីអង្គរវត្តមកនេះនេះមករែងក្រាស់ឡានយកគ្នា50ដុល្លារយើងគិតមើលមិនតិចទេណាយីឲ្យជ្រកវា50ដុល្លារក៏ច្រើនដែរណាអឺលេខ6ហ្នឹងបើទេអូអត់បានទេហាំណាមើលភ័យថៃវណ្ណៈទៅឃើញហើយអានេះយកលុយហ្នឹងហើយយើងទៅនិយាយដោះសារចម្លើយឲ្យរួចខ្លួនអាមេចេះជឿអឺព្រោះសម័យនេះគឺយើងដងមកទៅដងរំរីហ្នឹងលើក្រន់ជីវិតដងរំរីទៅទីចោលថ្ងៃគិតមើលឡើងទៅណាឡើងទៅជុំអារឿងក្រៅនេះពីឡាក់ក៏ចាប់លោកចាប់អីកាលវាយកលុយទៅបាត់ទៅអាសនងឲ្យគ្នាអត់ទៅទេរកឆ្នាំគ្នាហ្នឹងទៅច្បាប់មានមួយជនជាអូស្ត្រាលីតែស្រីបាត់ខ្លួនទៀតហ្នឹងនៅទីក្រុងភ្នំពេញគ្រូបរៀនបឋមសិក្សាអឺគាត់ឃើញមិនស្រណារទេ
គិតតែចេះធ្វើតកានអាគ្នារោគគ្រោះត្រូវគេធ្វើបាបបំពានហើយហេនៅពេញជីវិតមិនទីយើងនៅសៀមរាបទេណាចូលខ្ញុំនៅពេញដូចជាខ្ញុំឆ្នាំទីដែរដឹងថាជីវិតនៅពេញមិនមែនគ្មានដែរស្គាល់ភាពសុបាយនៅពេលយប់ទេគេគេសុបាយគេសុបាយគេសុបាយរហូតតែគេមានក្រុមបានហើយចេតនាក្រុមបាទបាទគឺថាយើងជិះម៉ូតូតឯងតឯងហ្នឹងបើអូអត់ទេអត់ក៏ទេយើងអត់មានណាទេបាទហើយឡើងទៅទៅអរគុណមកវិញណាបាទបាទបាទណ៎អូខេណ៎នៅពេញសុំបិទទ្វារសុខពីបីជុំអាចចោលអត់ដែរចាក់ពីបីជុំនៅទៅវិញទៅអាយុខ្លាំងនិយាយឃើញស៊ីមនៅបាដៅហ្នឹងមិនប្រកបមនុស្សពេលខ្លះមិនខ្មែរទេអ្នកដែលមិនខ្មែរគឺពេលខ្លះមិនខ្មែរជាយ៉ាងណាយើងមិនដឹងវិញ្ញាណខ្មែរតែមានបានតែគំនិតគេមិនយើងទៅដល់មិនយើងអញ្ចឹងយើងបាទដូចយើងចេះយើងខ្មែរសុទ្ធចេះឃើញមានអីប៉ះពាល់ប្រទេសអីចូលទៅស្បស្បាយកន្លែងគំនិតទៅរួចណាដូចយើងទៅនៅសុខគេអញ្ចឹងណាយើងមិនខ្វល់យើងញោមញោមឲ្យប្រទេសទទួលស្គាល់ទៅទីតាំងចិត្តយើងមានតែយើងចង់បានរបស់ទៅប្រទេសយើងវិញមានចង់បានអីគេប៉ុន្តែជួត3យ៉ាងម៉េចសម្បានយើងជាប្រទេសខ្មែរយើងវាទុះទុនធនទៅកណ្ដាលមកយើងលេខមិនសែនណាតែមិនគេហៅមិនសើមិនចាក់បលងាយប្រៃអត់មានហែទេវាចាក់ទូថាចាំទូថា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 មីក្រូលឺទៀតមែនតិចទេទេដាក់អត់តន់អនឡាញទៅទៅទេហើយបើតែមួយចប់ហើយខ្ញុំទីចឹងខ្ញុំមិនយល់ដល់ក្រុមហ្នឹងនោះវានៅកន្លែងណាមិញនោះលេងមួយគ្នានេះនេះនេះអង្គុយនេះអ្ហានេះអង្គុយនេះមកគេវាហើយសុខឆ្លងត្របាប់នោះដើមមិញនោះយីមកទាំងម៉ោង9តែបានវីដេអូសោះអត់ព្រោះអត់ឃើញអត់ថតទូសេងថតមកមុនគេម្ដងនេះដូចថាម៉ោង1ទៅវិញមួយទៅដាប់ទៅមករត់ឃើញ2 3ទៅចេញរោស៊ីអឺដាប់ល្អខ្ញុំនឹងមិនទេខ្ញុំមិនស្អីរត់ណាជិះមិនទៅរត់ទៅណាមិនហ្នឹងគេយកដាច់ហ្នឹងទៅចាំដល់ទៅណាមិនទេអត់ឃើញទេចូលណាទីនេះនេះจนกาวีนั่นไง到了16世纪就改成那个什么什么教它是等于这个国王是变了不浪费一面就变了就是什么这个就是八方就可以看到好一点对对讲他要把包地就这个做地包地哎我们这个就是一面就比 worldwide 啊就是这么高的高度了 worldwide
ទៅ200គីឡូឆាប់ហើយអានោះតាមនេះបាត់ឆ្នាំតែបើយើងក្លែងយើងនឹងដាក់ឈៀងមួយនេះទៅសិនទីសមុទ្រអូយដាក់បានបាត់ទៀតគេដាក់អត់ឈៀងកម្មសិទ្ធិទៅបានទៀតគួរទៅលោកកដាក់កម្មសិទ្ធិនេះទៅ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 ស្គាល់នឹងយកចូលហើយបន្តែវាក្លែមទេវាជប់ក្លែមលក្ខណៈថាលុយបានទៅគេហ្នឹងអត់ចាស់ទៅខ្លួនឆ្នាយយើងតែបើពួកអមអសេនេះបានទេទៅជាហងមីហើយនឹងអីនេះយកបាត់ទេក្លែងគេជំនាញខ្មែរបន្តែក្លែងគេតើមើលឈឹងលឿនមកលឿនអើយបាត់ឆ្នែលបាត់ខាត់ដល់ទៅសិនដល់ការមុនគេមិនដល់មើលដល់នេះព្រៃកាកោកោដាក់ទៅដាក់ទៅលឺព្រៃកាវិញមកវីដេអូហ្នឹងហើយចុះតែខ្ញុំឃើញដូចពួកខ្ញុំប្រុងពួកឯងកំពុងចាំអាសាចូលមើលវីដេអូវិធាត់ឯណោះទៅលេងផ្លេចប៉ុនដែរនឹងនឹងទៅអីណោះចេះហិតដាក់នឹងទៅខ្ញុំអត់ដែរណាតែខ្ញុំដែរដាក់ទេអោយទៅពួកពេលអ្វីដែលប្រហែលជាងគេជាយើងយកបងបងមានស្មារតីយកពេញនេះមកដាក់រស់ទីទៅចឹងណាតែយកខ្ញុំក៏ដោយតែមិនថាខាត់បើថាយើងយើងថត់ស្មារតីវាចូលតិចតួចណាក៏មិនសបល់ទេបើថាពេញស្មារតីទៅមកម៉ាត់ចាំបើទេនេះលេងលេងក៏ដោយវាចាប់ដែរកំសិតវាខ្លាំងអាខ្ញុំឃើញឃើញដូចវាក្តោបក្តោបតែនៅលើកន្លែងចិននិយាយដឹងរៀងផ្លោះតាណាទេតែចាប់ដែលបានធូបងដូចកំពីរាយបាទគឺអាតែមុនបាក់លោកវិញលោកទៅក៏បិទកំលីនិយាយទៅឲ្យទៅទុកក្លែងបោះទេនឹងផ្សេងណាខ្លះក៏ថាទៅជួបទៅបែរថៃក៏ដែរគឺវល់វាយវិញមកគេដាក់កម្មសិទ្ធិគេខ្លាំងអូថ្ងៃហ្នឹងទិញបាត់ស្វាអលីងទិញកតស្វាទៅដល់ចឹងហ៎ចិនកុំកាត់កុំកាត់កុំកាត់ស្អាតណាស់ចិននោះចិនទៅឡើងទៅខាត់ឡើងចិនកាត់អឺរ៉ុបស្អាតណាស់ចិនអឺរ៉ុបវាថាស្អប់ចាអរេអរេអរេសៃបានណាស់ទេសៃបានអត់អរេសៃបានប្រេតទៀតតើសៃបានអមរិកវាផ្សាយខ្លួនហើយតើនិយាយថាគេមកមិនចិនដល់ទៅអរេវិញទៅប្តីយកទៅត្រូវឲ្យវាលោឡាពួកវាកាំងចូលចាប់ស្នាក់ពីមយល់ទេចូលឲ្យតែពួកអឺរ៉ុបតែពួកចិនវាច្រើនចូលប្តីអឺរ៉ុបច្រើនវាទៅនៅនោះវាទៅនៅធ្វើការនោះទៅដូចហើយវាព្យាយាមចូលអត់មានព្យាយាមទេវាស្រឡាញ់អូកាត់ទៀតអូតែយកយូរតែវាគុំវាកែជាប់ខ្ញុំតែច្រើនធ្វើការតែយ៉ាងឃើញចិនគាត់ហើយគឺអត់ទៀងទេអារឿងមនុស្សយន្តណានេះវាជាធម្មជាតិហើយណា
哇！啊，他睡得好贪婪呀，那小鸡。哦，你在哪里呢？光盖嘎巴过来，要拍到这水平。打的也不要。嗯，真的是。鲜红的不错。把这相机给拍下来就行了。We are trying to learn the Asian pop band. Oh, not the Tijang, Tijang. We got, Tijang, my mom, we got set up from Tijang, some of the other thing. I try to learn the Asian pop band. Oh, my inscription is from by the sea. No, by the sea. By the sea, we can get by the sea. But from by the sea, I mean, อ่ะเรียนได้ป่ะครับมีการบ้านเนาะมีการบ้านมีการเที่ยวมาได้ของก่อนของแอดปุ้มก่อนน่ะปุ้มเที่ยวอดพอคือออยใส่ๆหมองอะเป็นมีราคาอ่ะโอ้คือดอกค่ะคือเอายืนคือเอาเหยียบเอาดูเป็นลองคือเป็นแบบที่อัดเอาเป็นคือการที่เอาในจ้องอ๋อก่อนบ้านคือการที่เอาเนี่ยบ้านมันจะกระดาษมีนจ้องชอบบางเที่ยวมาชอบบางเลยมันจะจมมือก็มาเดี๋ยวคุณผู้ชมย้ำบูนตั้งเตยโอ้ตั้งเตยไปติดตุนก็แล้วมองว่าตั้งยึดตั้งยังไงจองไปอีกวันแอดมาแล้วตั้งยังไงตั้งยังไงโดนลดเนื้อคือติดคุณคือมือคุณจองไปได้ไหมแต่ฟ้าคุณโบยช่วยสนะไปยังไรมวนไทยยูเฟสมันเป็นเลเวลที่สูงยูเฟสมันเป็นการเนื้อจังเฟสแต่ก็ยังเกิดทาร์ไปออยใส่ใส่ไอ้จิลบดอยนั่นเองเออเราเราคือจะเซฟปีนั่นแหละอัพเป็นออฟปีนั่นการสหายหรือว่าเกี่ยวกับอะไรแต่ก็เกิดเมื่อนะมีเม็ดลายกายด้วยกันเองวันยำจังเกิดช่วงเมื่อจังการเม็ดปีให้จังการไม่จบไม่เฉย ที่เห็นอันนี้จะตามมันเบียนหน้าเบียนตัวเบียนเราเหมือนเส้นใช่ไหมอย่าอัดเรียกเอาเหมือนโดยยังประไหนเนี่ยตีจับตีดีมั้ยจ้าเป็นโลดปีมุนจำนายเลยนะจำนายจะมือเงี้ยนี่จะจังเติมมือดิแต่โลเวียปานเวียปานเชื่อมแค่ไหนในคนไอ้ได้ทางไอ้ในเรื่อง ผมมวยจิตมันเปิดแค่ไปกับลุยจริงไหมชอบไม่ตะคอนออกเมาส์ไงนะลุยเด้อเอ้ยนะกับซ่ากินกินนกซ่าลุยนะลุยเด้อนะความเป็นกาอ๋อเอาเธอการซาวด์เมียนดีนมันไหนกับกรีดเยอะกรีดเมียนจำใช่ไหมโยมปราบลุยจิตมวยจะมาเลยเหรอคุณตา
ตําคืนได้นะรอมาพรึกให้ตําคืนมีนลามเมอร์บังบกโกนเวียดโจไอ้ดาราฮอตตั้งจริงปะนะนี่นี่